ូរទស្សនិកជនយើងបន្តទៅមើលអំពីស្ថានភាពទឹកជំនន់វិញម្ដងដែលយើងឃើញថារយៈពេលប្រហែលថ្ងៃនេះក្រសួងធនធានទឹកនៅទនយមបានចេញនៅសេចក្តីជូនដំណឹងអំពីស្ថានភាពអាកាសធាតុភ្លៀងបន្តធ្លាក់នឹងបណ្ដាខេត្តមួយចំនួនអាចកើតមាននៅចំនួនទឹកភ្លៀងទៅមើលនៅក្នុងខេត្តកំពង់ធំចាយើងក៏សម្គាល់ដែរថាសម្រាប់ស្ទឹងសែននៅក្នុងខេត្តកំពង់ធំគឺចាប់ផ្ដើមហក់ឡើងនិងកម្ពស់ទឹកបានខ្ពស់ជាងកម្រិតកម្ពស់ប្រុងប្រយ័ត្នលំអិតនៅព័ត៌មាននេះបន្ថែមទៀតនោះយើងមានសេចក្តីរាយការណ៍ពីលោកលីសាំងស៊ីនក្រុមការងាររបស់ទូទៅ BTV ប្រចាំនៅខេត្តកំពង់ធំលោកសាំងស៊ីនយើងគិតរហូតមកដល់ថ្ងៃនេះថាតើកម្ពស់ទឹកនៅស្ទឹងសែននៃខេត្តកំពង់ធំមានកម្ពស់ប៉ុន្មានហើយដែលខ្ពស់ជាងកម្រិតកម្ពស់ប្រុងប្រយ័ត្ននោះហើយបានបង្កផលប៉ះពាល់អ្វីខ្លះទេដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងស្ទឹងនេះចា៎កញ្ញារសាសូមជម្រាបសួរហើយក៏សូមជម្រាបសួរទស្សនិកជនផងដែរថាកម្ពស់ទឹកស្ទឹងសែននៅក្នុងថ្ងៃនេះដោយផ្ទាល់ស្ថិតនៅក្នុងស្ថានីយ៍កំពង់ធំមានកម្ពស់13.55 ម៉ែត្រដែលជាកម្ពស់មួយលើសកម្ពស់ប្រកាសអាសន្នចំនួន 0.05 ម៉ែត្រប្រហែលជា5ទឹកនៅក្នុងកម្ពស់ទឹកបែបនេះប្រជាពលរដ្ឋដែលរងគ្រោះគឺមានប្រមាណជា 1,000 គ្រួសារជាងហើយដែលស្ថិតក្នុងស្រុកចំនួន5គឺមានស្រុកតណ្ដាន់ស្រុកប្រាសាទសំបូរស្រុកកំពង់ស្វាយស្រុកស្ទោងនិងក្រុងសង្សានតែម្ដងដែលឡែកបើសិនបើយើងនិយាយទៅមើលភោគផលកសិកម្មរបស់បងប្អូនប្រជាពលរដ្ឋវិញមានប្រមាណជា1400ហិកតាជាងដែលនឹងទទួលរងផលប៉ះពាល់ប្រសិនបើទឹកសង្សាននៅតែបន្តការជន់ឡើងបន្ថែមទៀតខ្ញុំចង់បញ្ជាក់ប្រាប់ទៅកាន់ទស្សនិកជនបន្ថែមទៀតផងដែរថាលំហូរទឹកសង្សានគឺបានហូរភ្ជាប់ពីខេត្តព្រះវិហារមកកាន់ខេត្តកំពង់ធំមានចម្ងាយប្រមាណជា500គីឡូម៉ែត្រឈ្មោះទឹកកាន់បឹងទន្លេសាបដែលជាអាងស្តុកទឹកមួយដ៏ធំសម្រាប់លំហូរទឹកស្ទឹងនេះដោយឡែកបើសិនបើខាងទន្លេសាបគឺអាងស្តុកទឹកមានភាពពេញគឺទឹកសង្សាននឹងមានការជន់កើនឡើងខ្លាំងជាងនេះបន្ថែមទៀតក្នុងនោះស្ថានភាពដែលគួរឲ្យប្រុងប្រយ័ត្នគឺលំហូរស្ទឹងសែននៅថ្ងៃនេះក៏ដូចជាការពីម្សិលមិញដែរគឺមានដោយលីលំជាមួយនឹងកំប្លោកដែលជាសញ្ញាមួយបញ្ជាក់ថាទឹកស្ទឹងសែនមានលំហូរខ្លាំងបើសិនបើស្ថានភាពបែបនេះហើយធ្វើឲ្យបងប្អូនប្រជាពលរដ្ឋអាចនឹងរងផលប៉ះពាល់ខ្លាំងជាពិសេសបងប្អូនប្រជាពលរដ្ឋដែលសាងសង់លំនៅឋាននៅក្បែរមាត់ស្ទឹងសែនតែម្ដងកញ្ញាចា៎ការហក់ឡើងនៃកម្ពស់ទឹកស្ទឹងសែននេះដែរលោកសាំងស៊ីនដោយសារតែប្រហែលថ្ងៃនេះនៅខាងកំពង់ធំមានធ្លាក់ភ្លៀងដែរឬក៏ភាគច្រើនភ្លៀងពីផ្នែកខាងលើហើយបានជំរុញឲ្យកម្ពស់ទឹកមានការហក់ឡើងនិងបានហូរមកដល់ខេត្តកំពង់ធំបន្តនៅការហក់ឡើងដូចគ្នាដែរនោះចា៎ក្នុងរយៈពេល2ថ្ងៃមុននេះគឺខេត្តកំពង់ធំភ្លៀងបន្តិចបន្តួចតែប៉ុណ្ណោះប៉ុន្តែដោយឡែកបើសិនបើយើងគិតទៅមើលផ្នែកខាងលើគឺព្រំប្រទល់ខាងខេត្តកំពង់ធំភ្ជាប់ទៅនឹងខេត្តព្រះវិហារមានការធ្លាក់ភ្លៀងខ្លាំងគួរសមដែលធ្វើឲ្យលំហូរទឹកសែនមានការកើនឡើងជាបន្តបន្ទាប់ផងដែរចាបន្ថែមលើពីនេះសម្រាប់អាជ្ញាធរវិញចាឯកឧត្តមអភិបាលខេត្តក៏ដូចជាផ្នែកពាក់ព័ន្ធទាំងអស់បានរួមគ្នាដោះស្រាយក៏ដូចជានឹងមាននៅចំណាត់ការឬក៏ការអំពាវនាវដល់ពលរដ្ឋយ៉ាងម៉េចដែរខណៈដែលយើងអាចគិតថាទឹកស្ទឹងសែននេះអាចនឹងបន្តកើនឡើងទៀតបើសិនបើស្ថានភាពភ្លៀងនៅតែបន្តធ្លាក់ឬក៏ទឹកនៅផ្នែកខាងលើនៅតែបន្តហក់ឡើងនោះចានៅក្នុងដំណាក់កាលកម្ពស់ទឹកឈានដល់ឈានចូលដល់លើសប្រកាសអាសន្នគឺអាជ្ញាធរខេត្តបានរៀបចំប្រកាសអាសន្នតាំងពីម្សិលមិញមកម្លេះហើយជាមួយគ្នានេះគឺអាជ្ញាធរគឺបានត្រៀមលក្ខណៈជាច្រើន
ដែលគាត់នឹងត្រៀមទៅលើបងប្អូនប្រជាពលរដ្ឋទាំង5ស្រុកខាងលើដែលខ្ញុំបានជម្រាបជូនមិញដែលជាប្រជាពលរដ្ឋងាយនឹងរងគ្រោះដោយសារគ្រោះទឹកជំនន់ហើយនៅក្នុងចំណោមប្រជាពលរដ្ឋជាង 1,000 គ្រួសារនៅទាំង5ស្រុកគឺបានជម្រាបទៅកាន់ទីទួលសុវត្ថិភាពចំនួន406គ្រួសារហើយដល់ឡែក200គ្រួសារជាងគឺមានការចោះសួរសុខទុក្ខទៅដល់ទីកន្លែងដោយផ្ទាល់រួចរាល់ហើយដែរដែលនៅទីតាំងនោះគឺនឹងមានការជួយឧបត្ថម្ភដូចជាការជួយឧបត្ថម្ភជាតង់ជាសម្ភារៈបរិភោគឧបភោគគ្រឿងថ្នាំសង្កូវផ្សេងៗដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងងាយយកទៅប្រើប្រាស់នៅក្នុងពេលដែលគាត់មានជំងឺបន្តិចបន្តួចឬក៏ផ្សារភ្ជាប់ទៅនឹងការរស់នៅរបស់ពួកគាត់នៅលើទីទួលមានសុវត្ថិភាពនេះចា៎អរគុណលោកសាំងស៊ីនដែលបានលំអិតនៅព័ត៌មាននេះហើយមានអ្វីវិបត្តិថ្មីបន្ថែមទៀតយើងនឹងទំនាក់ទំនងទៅលោកបន្តទៀតចា៎